បាទគោរពជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះសូមបង្ហាញដីលក់មួយកន្លែងបងប្អូនដីយើងនេះក្បាល30ជម្រៅ79 70 80ម៉ែត្របងប្អូននៅលើផ្លូវរត់ធំផ្លូវ20ម៉ែត្របងប្អូនផ្លូវនេះចុះពីផ្លូវខ្សែភ្លើងមកបន្តិចទេនេះផ្លូវលបឿនលឿនបងប្អូនចង្ហាយពីផ្លូវលបឿនលឿនមកតែ100ម៉ែត្រទេមានផ្លូវក្បាត់ជិះខាងក្រោមផ្លូវលបឿនលឿនបងប្អូននេះផ្លូវលបឿនលឿនចំណតបងប្រាក់ឡើងពីភ្នំពេញ ផ្លូវកប់ស្រូវទៅសីហនុបងប្អូនចំណតធំផ្លូវលបឿនលឿនមើលឃើញបងប្អូនចង្ងាយពីផ្លូវលបឿនលឿនមក100ម៉ែត្រទេដីស្អាតបងប្អូនមានបំណងចង់អភិវឌ្ឍជាលក្ខណៈរេស្តូរ៉ង់ឃ្លាំងសិប្បកម្មដូចដីគាត់ខាងមុខនេះក៏រៀបចំជាកញ្ចុះ រេស្តូរ៉ង់ត្រៀមដើម្បីធ្វើហើយពេលនេះតម្លៃលក់ទុនទុនបងប្អូនធនាគារគាត់កាំងធនាគារចង់បើសិនជាបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងក្រុមការងារយើងខ្ញុំបានដីដីស្អាតទីតាំងល្អធានាតម្លៃពិសេសជូនបងប្អូន។